ក្រែនុំសង្ឃំបតៃថោហរតនតយស្សខ្ញុំព្រះករណាសូមលោកហថាណមសកាក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធបរមគ្រូគុណព្រះធរគុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សព្វសព្វកាលទាំងពួងសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គនិង
ចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយក្នុងរាត្រីនេះសូមសុទ្ធតកូនចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាសម័យនេះម៉ោង 7:05 នាទីយប់នៅទីក្រុងព្រីស្បិនអូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ700ខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃអង្គារទី24ខែកញ្ញាឆ្នាំ2024បន្តបន្តទៅខ្ញុំបករណាធម្មភាពនិងបានឱកាសពេលវេលាអរធនាព្រះធម៌នៅក្នុងប្រសូតយកមកសំដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តព្រះសូតដែលត្រូវសំដែងនៅក្នុងរាត្រីនេះមានឈ្មោះថាចត្តារិសូតចត្តារិសូតជាព្រះសូតទី2ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវតកៈចតុកនិបាទ3:53ទំព័រ134និងទំព័រ135ចត្តារិសូតមានសេចក្តីយ៉ាងណាខ្ញុំបកណ្ណថាភាពណនីតាមសេចក្តីដែលមាននៅក្នុង3:10ហើយនៅបានអត្ថាធិប្បាយតាមពេលវេលាសមគួរកូនចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ពធតាមកាលឡាយចូលចែករំលែកវីដេអូដើម្បីបានជាធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាហើយនៅបានរួមចំណែកក្នុងការផ្សព្វផ្សាយព្រះពុទ្ធសាសនាគ្រប់ព្រះអង្គគ្រប់គ្នាផងដែរចត្តារិសូតទី2ចត្តារិមាននិភិក្ខវេអបានិជេវៈសុលៈភិនិចតានិអនវច្ជានិប្រែថាមនីលភិក្ខុទាំងឡាយវត្ថុដែលតិចតួចផងងាយបានផងវត្ថុទាំងនោះมันមានទោសផងនេះមាន4កតមានិចត្តារិប្រែថាវត្ថុទាំង4តើដោយម្ដេចបាងសុកូលังភិក្ខវេចៃវរានังអបញ្ចសុលៈភញ្ចតញ្ចអនវេជាងប្រែថាមនីលភិក្ខុទាំងឡាយបណ្ដាចៃវរទាំងឡាយបាងសកលចៃវរជារបស់តិចតួចផងងាយបានផងចៃវរនោះជារបស់មិនមានទោសផងបណ្ឌិយាលោបោ
take away ភោជនីយណាំងអបញ្ចៈសុលភញ្ចៈតញ្ចៈអនិវេជាងប្រែថាមនាលភិក្ខុទាំងឡាយបណ្ដាភោជនទាំងឡាយបណ្ឌិយាលោបភោជនជារបស់តិចតួចផងងាយបានផងភោជន៍នោះជារបស់មិនមានតោផងរុក្ខមូលังភិក្ខវេសេនាសនានังអបញ្ចៈសុលភញ្ចៈតញ្ចៈអនិវេជាងប្រែថាមនាភិក្ខុទាំងឡាយបណ្ដាសេនាសនៈទាំងឡាយរុក្ខមូលៈសេនាសនៈជារបស់តិចតួចផងងាយបានផងសេនាសនៈនោះជារបស់មិនមានទោសផងបោតិមុតតังភិក្ខវេភេសជ្ជាណังអបញ្ចៈសោលភញ្ចៈតញ្ចៈអនិវេជាងប្រែថាមនាភិក្ខុទាំងឡាយបណ្ដាភេសជ្ជៈទាំងឡាយទឹកមោតស្អុយជារបស់តិចតួចផងងាយបានផងទឹកមោតនោះជារបស់មិនមានទោសផងអិមានិខោភិក្ខវេចត្តារិអបានិជេវៈសោលៈភៀនិចៈតានិចៈអនិវេជានិប្រែថាមនាភិក្ខុទាំងឡាយវត្ថុ4នេះឯងជារបស់តិចតួចផងងាយបានផងវត្ថុទាំងនោះជារបស់មិនមានទោសផងយៈតោខោភិក្ខវេភិក្ខុអបេនជ្ជតថោហតិសោលភេនជ្ជអនិវេជេនជ្ជអ៊ីមសាហង្អញ្ញតរង្គសាមញ្ញង្គន្តិវតិមីតិប្រែថាមនាភិក្ខុទាំងឡាយវេលាណាភិក្ខុត្រេកអរដោយរបស់តិចតួចផងងាយបានផងមិនមានទោសផងតថាគតពោលនៅគុណណាមួយរបស់ភិក្ខុនេះថាជាអង្គនៃសមណភាពបន្តចូលដល់គាថាណាគាថានៅក្នុងចត្តារិសោតនេះមាន2គាថាគាថាទី1អនិវេជេនៈតថាសៈអបេនៈសោលភេនជ្ជនេសេនាសនៈមិរភៈចៃវរង្គបាណិភោជនង្គវិឃាតោហោតេចត្តសៈតិសាអ្នកបដិហញ្ញតិប្រែថាកាលបើភិក្ខុត្រេកអរ
ដោយវត្ថុមិនមានតោជារបស់តិចតួចជារបស់ងាយបានហើយរមែងមានចិត្តមិនចង្អៀតចង្អល់ព្រោះប្ររពនៅសេនាសនៈចៃវរទឹកនិងភោជនឡើយភិក្ខុនោះមិនទៅទាល់ក្នុងទឹះទាំងឡាយឡើយគាថាទី2យេបស្សតិហេមីអខាតាសាមញ្ញញេសានុលោមិកាអធិគហេតាតថាសៈអបមតាសៈភិក្ខុណោតិប្រែថាធម៌ទាំងឡាយណាដែលតថាគតពោលទុកហើយថាជាធម៌សំគួរដល់សមណភាពធម៌ទាំងនោះភិក្ខុអ្នកសន្តោសមិនប្រហែសធ្វេសបានហើយចត្តារិសោទី2ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវតកចតុកនិបាតបេដភា53ទំព័រ134និងទំព័រ135ចប់ណានឹងខ្ញុំណាថ្មពលតាមសេចក្តីដែលមាននៅក្នុងបេដកទាំងបាលីទាំងប្រែណាហើយបន្តទៅខ្ញុំប្រកាសអត្ថបទនឹងបានអត្ថាធិប្បាយនៅក្នុងចត្តារិសោតតាមសេចក្តីដែលមាននៅក្នុងព្រះអត្ថកថាបរមត្ថទីបនីក្នុងចត្តារិសោតទី2នេះគឺសំដែងអំពីបច្ច័យតិចរោងាយមិនមានទោស4យ៉ាងណាបច្ច័យតិចរោងងាយណាគឺរោបានងាយណាហើយមិនមានតោទៀតណាមាន4យ៉ាងណាអញ្ចឹងស្ដាប់សេចក្តីបញ្យលនៅក្នុងព្រះអតកថាបរមត្ថទីបនីដែលមានវិនិច្ឆ័យសេចក្តីនៅក្នុងចត្តារិសោទី2នេះដូចតទៅបទថាអបានិប្រែថាតិចតួចបានដល់បច្ច័យ4តិចតួចណាបច្ច័យ4គុណចាស់ញាតិញោមធ្លាប់ស្ដាប់ធ្លាប់ចេះចាំហើយណាមាននៅចៃវរៈបច្ច័យណាគឺសម្ពតចៃវរជាដើមនោះណាបទថាសលៈភានិប្រែថារោគបានងាយគឺដែលបុគ្គលកបីបានដោយងាយបានដល់អាចទៅរកបានក្នុងទីណាមួយបទថាអនិវេជានិប្រែថាមិនមានទោសបានដល់ឈ្មោះថាវិជាទោសគឺឈ្មោះថាមិនមានទោសព្រោះបរិសុទ្ធដោយទីមកនិងព្រោះមិនមានភាវៈជាទីតាំងនៃកិលេសមានការប្រដាប់កាយជាដើមណារបស់ហ្នឹងគឺបានមកដោយធោណាណាមិនមានតោកទេណាដូចជាសម្ពុតបាំងសកលជាដើមណាបានមកដល់ឯងដោយណាដោយងាយហើយមិនមានតោកនោះទៅទៀតណា
ក្នុងពាក្យថាតិចតួចរោគបានងាយនិងពាក្យថាមិនមានទោសនោះមានអធិប្បាយថាព្រះមានព្រះភ័ក្ត្រទ្រង់សំដែងការមិនមានទុក្ខដែលកើតអំពីការស្វែងរកព្រោះបច្ច័យ4រោគបានងាយណាអន្តរងសំដែងអំពីការមិនមានទុក្ខដែលកើតអំពីការស្វែងរកព្រោះអីព្រោះភិក្ខុនោះជាអ្នកដែលប្រាថ្នាតិចអញ្ចឹងបាននៅរបស់តិចតួចមកក៏គ្រប់គ្រាន់ក្នុងការចិញ្ចឹមជីវិតក្នុងការរស់នៅក្នុងការប្រព្រឹត្តធម៌ណាមិនមែនជាអ្នកប្រាថ្នាច្រើនមិនមែនជាអ្នកលមោបក្នុងបច្ច័យ4នោះទេអញ្ចឹងមិនមែនទុកព្រោះការស្វែងរកនោះឡើយណាហើយព្រះអង្គទ្រង់សម្ដែងបច្ច័យ4ជារបស់សំគួរដល់ភិក្ខុព្រោះអ្នកណាអ្នកណាតេះដៀលមិនបានណាគឺតេះដៀលអត់បានទេណាព្រោះរបស់នឹងឯងសំគួរដល់បព្វជិតដែលជាអ្នកបួសណាអត់មានហេតុឯណាមួយដែលត្រូវតេះដៀលដល់បព្វជិតដែលជាអ្នកបួសដូចជាការប្រើប្រាស់សម្ពុតបางសកលជាដើមនោះណាមិនគួរតេះដៀលលោកទេណាហើយព្រះអង្គទ្រង់សំដែងអំពីការមិនមានទុក្ខដែលត្រូវចាត់ចែងថែរក្សាណាប្រពៃចៃបុណ្យនោះមានតិចអត់លំបាកអត់មាននៅសេចក្តីទុកអត់មានការព្រួយបារម្ភអីក្នុងការទុកដាក់ថែរក្សានៅរបស់នឹងទេព្រោះរបស់នឹងតិចតួចសម្រាប់តែប្រើប្រាស់តលខ្លួនតែប៉ុណ្ណោះទេតែអត់មានសំទុកអីពិបាកទៅនៅក្នុងការថែរក្សានៅបច្ច័យ4ណាមួយនោះទេព្រោះជារបស់តិចតួចណាល្មមមកអាចចិញ្ចឹមជីវិតរបស់ខ្លួនបានតែប៉ុណ្ណោះអញ្ចឹងมันពិបាកក្នុងការថែរក្សាមិនមានការព្រួយបារម្ភអីក្នុងការចាត់ចែងទុកដាក់ថែរក្សាអីនោះទេតែណាហើយព្រះអង្គទ្រង់សំដែងអំពីបច្ច័យ4ជាទីតាំងនៃការភ្ញាក់ព្រោះជារបស់មានតិចណាជាទីតាំងនៃការភ្ញាក់មានន័យថាបព្វជិតនឹងឯងមានការភ្ញាក់រលឹករាល់ពេលវេលាដែលត្រូវស្វែងរកបច្ច័យ4មកប្រើណាព្រោះมันមានរបស់សន្សំទុកអីដែលធ្វើឲ្យខ្ជិលច្រអូសនឹងទេបើមានការសន្សំទុកច្រើនមានរបស់សន្សំទុកច្រើនវាខ្ជិលអានរបស់មានប្រើហើយណាប៉ុន្តែនេះអត់ទេតែរបស់ដែលបានមកតិចតួចនឹងដូចជាសម្ពុតបាងសកលលមមកប្រើបានហើយយ៉ាងហានបានបាទស្វែងរកមកបានតិចតួចក៏ឆានទៅហើយភ្ញាក់រលឹកមានន័យថាដល់ពេលដល់វេលាក៏ត្រូវស្វែងរកទៀតចឹងទៅណាអត់មានរបស់សន្សំទុកអីដែលធ្វើឲ្យខ្ជិលច្រអូសនោះទេណាជាអ្នកដែលមានការភ្ញាក់រលឹករឿយរឿយណាអញ្ចឹងព្រះអង្គទ្រង់សំដែងអំពីបច្ច័យ4ជាទីតាំងនៃការភ្ញាក់ព្រោះជារបស់មានតិចនោះឯងហើយ
ឯត្រង់សំដែងថាបច្ច័យ4មិនមែនជាទីតាំងនៃសេចក្តីលមោព្រោះរោគបានងាយណាបច្ច័យ4នោះណាមិនមែនជាទីតាំងនៃសេចក្តីលមោព្រោះរោគបានងាយក្នុងសេចក្តីហ្នឹងគឺសំដែងអំពីបច្ច័យ4ណាមួយដូចសម្ពុតបងសកលអញ្ចឹងមានសម្ពុតដែលគេបោះចោលតាមផ្លូវឬក៏សម្ពុតដែលគេបោះចោលតាមព្រៃស្មោសានជាដើមពេលដែលបងសកលយកសម្ពុតហ្នឹងមករកយកនៅចំណុចណាឬក៏កន្លែងណាដែលល្អល្អអាចថាយកមកកាត់ដេរជាស្បង់ជាចពោជាដើមបានហ្នឹងក៏យកមកណាយកមកសម្រាប់ធ្វើជាស្បង់ជាចពោជាសង្ឃដីណាមួយអញ្ចឹងវត្ថុដែលបានមកដល់ឯងមិនមែនជាទីតាំងនៃសេចក្តីលមោបមិនមែនជាទីតាំងដែលធ្វើឲ្យកើតការលោភលន់អីនោះទេណាហើយព្រះអង្គទ្រង់សម្ដែងថាបច្ច័យ4ជាទីតាំងនៃនិស្សរណបញ្ញាបញ្ញាដោយអំណាចនៃទោសព្រោះរោគទោសមិនបានណាมันមានទោសអីដែលកើតឡើងព្រោះការបាននៅវត្ថុទាំងនោះមកប្រើប្រាស់ទេมันកើតការជាប់ជំពាក់มันកើតការត្រេកត្រអាលអីនៅក្នុងបច្ច័យ4ណាមួយដែលបានមកនោះទេណាហើយការស្វែងរកនោះឯងក៏អត់មានតោទេហ្នឹងទេដូចជាការស្វែងរកដោយការប្រើប្រាស់សពុតបានសកលឬក៏និមន្តទៅបិណ្ឌបាតអីតាមផ្លូវបែកជា3ផ្លូវបែកជា4ដោយកម្លាំងស្មងជាដើមហ្នឹងគឺมันមានតោអីនោះទេណាជាវត្ថុដែលរកតោមិនបានណាហើយការប្រើប្រាស់របស់នោះឯងគឺជាប្រយោជន៍ដល់ការរលាស់ចេញមានន័យថាបព្វចិត្តដែលមានសេចក្តីប្រាថ្នាតិចបានរបស់តិចតួចនឹងមកប្រើប្រាស់ចិញ្ចឹមជីវិតដើម្បីប្រព្រឹត្តព្រហ្មចរិយាធម៌រលាស់ខ្លួនចេញចាកទុកទាំងណាបច្ច័យ4មិនញ៉ាំងសមនោឲ្យកើតព្រោះលៀបតាមតែបានព្រោះមានតិចណាមានន័យថាបានរបស់នឹងមកក៏មិនជាបច្ច័យនៅឲ្យកើតសមនោមិនជាហេតុឲ្យកើតសមនោឲ្យទេព្រោះរបស់បានមកនឹងវាតិចគ្រាន់តែដើម្បីចិញ្ចឹមជីវិតឲ្យប្រព្រឹត្តទៅបានប៉ុណ្ណោះមិនកើតសមនោសុបាយរីករាយអីទៅនៅក្នុងការបាននៅបច្ច័យ4ណាមួយមានសម្ពុតបានសកលជាដើមនោះឡើយมันញ៉ាំងតមនុស្សឲ្យកើតព្រោះมันបានព្រោះរោគបានងាយមានន័យថាពេលដែលស្វែងរោគបានតិចតួចមកហើយក៏ប្រើប្រាស់ទៅព្រោះរោគបានងាយมันមិនរោគបានដល់លំបាកទេបើរោគបានលំបាកវាធ្វើឲ្យកើតនៅតមនុស្សកើតការមិនសុបាយប៉ុន្តែនេះគឺរោគបានដល់ងាយណាมันញ៉ាំងអញ្ញានុពេខាដែលមានសេចក្តីក្តៅក្រហាយជានិមិត្តឲ្យកើតព្រោះជាទីតាំងនៃសេចក្តីមិនក្តៅក្រហាយមិនមានតោណាបច្ច័យ4ដែលបានមកតិចតួចនៅឯងគឺប
มันមាននៅសេចក្តីក្តៅក្រហាយឬក៏มันជាហេតុនៅក៏សេចក្តីក្តៅក្រហាយអត់ទេណាបានប៉ុណ្ណាក៏ប្រើប្រាស់ប៉ុណ្ណឹងណាបទថាបាំងសុកូលាំងប្រែថាសម្ពួតបាំងសុកូនសេចក្តីថាចៃវរដែលរើសយកសាច់សម្ពួតដ៏សេះដែលចោលនៅតាមផ្លូវជាដើមមកធ្វើតែបានឈ្មោះយ៉ាងនេះថាបាំងសុកូលព្រោះថាដូចជាកំណោធូលីដោយន័យថាហុយឡើងព្រោះយកពីលើធូលីទាំងឡាយក្នុងទីកន្លែងមួយមានថ្នល់ព្រៃខ្មោចនិងកំណោសំរាមជាដើមនិងព្រោះមានន័យថាទៅគឺដល់សភាពជារបស់គួរខ្ពើមដោយធូលីឃើញទេសម្ពត់ហ្នឹងគឺសម្ពត់ដែលគេចោលគេចោលតាមផ្លូវឬក៏គេចោលតាមដបតាមព្រៃណាគេចោលតាមព្រៃសមោសានអីឬក៏ចោលទីកន្លែងណាមួយភិក្ខុដែលជាអ្នកមានសេចក្តីប្រាថ្នាតិចនឹងអីទៅយកនៅសម្ពត់ហ្នឹងមកហើយមើលណាកន្លែងណាដែលថាអាចយកមកកាត់ដេកជាស្បង់ជាចពោបានក៏យកមកណាកន្លែងណាដែលមិនល្អក៏កាត់ចោលទៅកន្លែងណាដែលល្អដែលអាចយកមកកាត់ដេជាស្បង់ជាចពោបានក៏យកមកកាត់ដេអញ្ចឹងទៅហ្នឹងដឹងប៉ុតណាឲ្យឈ្មោះថាជាសម្ពត់បាំងសកលព្រោះយកពីទីកន្លែងដែលมันស្អាតมันល្អមកទៅណាមានកំណោសម្រាមមានប្រៃខ្មោចអីជាដើមអញ្ចឹងទៅណាបាត់ថាបណ្ឌិតយាលោប៉ាប្រែថាដំបាយដែលបានមកដោយកម្លាំងស្មោងណាដំបាយដែលបានមកដោយកម្លាំងស្មោងហ្នឹងគឺមានន័យថាបានមកដោយការនិមន្តបិណ្ឌបាតណាសេចក្តីថាភោជនដែលខ្លួនត្រាច់ទៅដោយកម្លាំងស្មោងហើយបានមកប្រមាណត្រឹមតែមួយខ្នងផ្ទះក៏ដោយអីតើមានន័យថាទឹកបិណ្ឌបាតត្រឹមតែមួយខ្នងផ្ទះបានមកល្មមមកអាចឆានបានក៏ត្រឡប់មកវិញមកអត់មានស្វែងរកអីហួសប្រមាណបានមកច្រើនរហូតដល់ឆានមិនអស់អីគឺអត់ទេគឺលោកស្វែងរកបានតែល្មមប្រមាណមកដែលអាចចិញ្ចឹមជីវិតបានសំបីតែនិមន្តទៅបានត្រឹមតែផ្ទះមួយខ្នងក៏ដោយគឺទៅដល់តែផ្ទះមួយហើយក៏មានញាតិញោមដែលជ្រះថ្លាដាក់ចង្ហាន់បិណ្ឌបាតមកលមោមកក៏ត្រឡប់មកវិញមកអត់មានប្រាថ្នាអីច្រើនទេណែណែដឹងដំបាយឬក៏ចង្ហាន់ដែលបានមកដោយកម្លាំងស្មងទេណែណែបទថារុក្ខមូលៈរុក្ខមូលៈហ្នឹងគឺគល់ឈើណារុក្ខមូលរុក្ខមូលឬក៏រុក្ខមូលៈឬក៏រុក្ខមូលាំងហ្នឹងគឺគល់ឈើទេណាណែសេចក្តីថាទីចិត្តដើមឈើមួយកន្លែងដែលសំគួរដល់វិវេកណាអ្នកមានសេចក្តីប្រាថ្នាតិចវិខុដែលមានសេចក្តីប្រាថ្នាតិចហ្នឹងគឺចូលចិត្តទៅរស់នៅក្នុងព្រៃអាស្រ័យគល់ឈើណាមួយក៏យកកន្លែងនោះឯងជាទីអាស្រ័យនៅទៅណាណារុក្ខមូលទៅណារស់នៅក្រមដើមឈើក្បែរគល់ឈើហ្នឹងទៅដែលសំគួរដល់វិវេកសំគួរដល់សេចក្តីស្ងប់ស្ងាត់មានកាយវិវេកជាដើម
ណាគឺស្ងប់កាយទៅបទថាបោតិមុតតាំងប្រែថាទឹកម៉ូតបានដល់ទឹកម៉ូតកោប្រភេទណាមួយអធិប្បាយថារាងកាយសម្បីមានសម្បល់ដូចមាសក៏ជារាងកាយដែលស្អុយនោះឯងយ៉ាងណាទឹកម៉ូតសម្បីថ្មីក៏ជាទឹកម៉ូតស្អុយដូច្នោះដូចគ្នាណាទឹកម៉ូតសម្រាប់ធ្វើជាថ្នាំព្យាបាលជំងឺទាំងក្នុងរឿងនោះអាចារ្យពួកខ្លះហៅផ្លែស្រមោដែលត្រាំដោយទឹកម៉ូតកោថាទឹកម៉ូតស្អុយអាចារ្យពួកខ្លះទៀតក៏ពោថាភេសជ្ជៈមួយប្រភេទដែលគេបោះបង់ចោលគឺគេចោលបានដល់នំចេញមកអំពីរៀនផ្សាយជាដើមព្រោះជារបស់ខូចបំណងយកថាជាម៉ូតស្អុយនៅក្នុងសេចក្តីហ្នឹងរួមមកវិញមករួមសេចក្តីមកវិញថាទឹកម៉ូតហ្នឹងជាថ្នាំយកមកធ្វើជាថ្នាំមានទឹកម៉ូតតែយើងហៅទឹកនោមទឹកនោមណាមានទឹកនោមគោជាដើមហ្នឹងយកមកត្រាំជាមួយផ្លែស្រមោឬក៏ផ្លែកន្ទួតព្រៃអីជាដើមហ្នឹងគឺពូកែណាថ្នាំពូកែណាហ្នឹងហើយណាអញ្ចឹងពេលដែលបព្វជិតមានជំងឺណាមួយកើតឡើងក៏មានថ្នាំគឺមានផ្លែសមរឬក៏ផ្លែកន្ទួតព្រៃជាដារត្រាំដោយទឹកម៉ូតហ្នឹងយកមកព្យាបាលអីចឹងទៅណាហើយបានលោកពោលអំពីទឹកម៉ូតកោសម្បីថ្មីក៏ដោយក៏ជារបស់ស្អុយណាជារបស់ស្អុយដោយរូបរាងកាយចឹងណាតែរូបរាងកាយទោះបីជាមានពោសម្បល់អក្រក់នៃពោះសម្បល់ល្អក្តីរូបរាងកាយក៏ជារបស់ស្អុយដែរជារបស់ស្អុយហ្នឹងហើយញើសចាញ់មុនតិចតួចហ្នឹងស្អុយដូចតែគ្នាអត់មានអីក្រអូបទេណាបទថាយៈតោខោជាបញ្ចមីវិភពចុះក្នុងបច្ចតមានពីអធិប្បាយថាយ៉ាងខោប្រហែលនោះបទថាយៈតោខោបទថាយៈតោខោទើបក្របដណ្ដប់ដល់កិរិយាដែលលោកពោលទុកថាតតថោហតេណាបទថាតតថោប្រែថាអ្នកសន្តោសបានដល់អ្នកត្រេកអរនៅបច្ច័យ4ហ្នឹងតែមានតាមបានហ្នឹងគឺមានន័យថាសន្តោសណាត្រេកអរតែមានតាមបានណាបទថាអ៊ីតិមាសាហង្គបាលីនៅក្នុងបៃដកគឺលោកប្រើពាក្យអ៊ីមាសាហង្គណាអ៊ីមាសាហង្គទាំងណាតែនៅក្នុងព្រះអត្ថកថាហ្នឹងគឺលោកយកមកអធិប្បាយហ្នឹងលោកប្រើពាក្យថាអ៊ីតិមាសាហង្គណាចឹងនៅក្នុងសេចក្តីនេះគឺព្រះអង្គទ្រង់សម្ដែងណាថាអ៊ីមាសាហង្គ
ឬក៏អ៊ីទៀកម៉ាសាហាងហ្នឹងគឺតថាគាត់ពោលនៅគុណណាមួយណាពោលនៅគុណណាមួយពោលនៅគុណណាមួយរបស់ភិក្ខុនោះឯងណាពោលនៅគុណណាមួយដែលជាអង្គនៃភាពជាសមណៈណាសេចក្តីសន្តោសដោយបច្ច័យ4តាមដែលពោលហើយតិចតួចរកបានងាយណាតថាគាត់ពោលសេចក្តីសន្តោសនេះថាជាអង្គនៃភាពជាសមណៈគឺអង្គដែលធ្វើឲ្យជាសមណៈអង្គណាមួយគឺអង្គមួយក្នុងអង្គទាំងឡាយមានសីលសង្វរៈជាដើមរបស់ភិក្ខុនេះណាអញ្ចឹងនៅក្នុងសេចក្តីហ្នឹងជាការបញ្ជាក់ថាសេចក្តីសន្តោសដោយបច្ច័យ4មាននៅសម្ពតជីវរដែលបានមកអំពីការបាំងសកលជាដើមនោះណាការសន្តោសចំពោះជីវរជាដើមនោះឯងជាអង្គនៃភាពជាសមណៈដែលធ្វើឲ្យភិក្ខុនោះឯងជាអ្នកមាននៅសេចក្តីប្រាថ្នាតិចហើយក៏មាននៅសេចក្តីសង្រួមនៅក្នុងសិលជាដើមបានល្អណាអង្គដែលធ្វើឲ្យជាសមណៈអង្គណាមួយគឺអង្គមួយក្នុងអង្គទាំងឡាយនេះមានសិលអសង្វរៈជាដើមរបស់ភិក្ខុនោះណាធ្វើឲ្យភិក្ខុនោះឯងមានការសង្រួមនៅក្នុងសិលបានល្អព្រោះតែមានសេចក្តីប្រាថ្នាតិចហើយនឹងមានសេចក្តីសន្តោសចំពោះបច្ច័យ4តាមមានតាមបាននោះឯងព្រោះថាចៈតុបារិសុទ្ធិសិលរបស់ភិក្ខុអ្នកសន្តោសរមែងបរិបូរល្អសមថភាវនានិងវិបស្សនាភាវនារបស់ភិក្ខុនោះរមែងដល់នូវភាពបរិបូរមានន័យថាភិក្ខុដែលមានសេចក្តីសន្តោសចំពោះបច្ច័យ4ណាមួយតាមមានតាមបានហើយមាននៅពេលវេលាច្រើនក្នុងការចម្រើននៅសមថកម្មដ្ឋានឬវិបស្សនាកម្មដ្ឋានឬក៏សមថភាវនាវិបស្សនាភាវនានៅឯងឲ្យបរិបូរណាប្រការមួយទៀតអរិយមគ្គបានឈ្មោះថាសាមញ្ញៈណាប្រែថាភាពជាសមណៈពោលដោយសង្ខេបសាមញ្ញៈនោះមានអង្គ2គឺអង្គខាងក្រៅ1អង្គខាងក្នុង1បណ្ដាអង្គទាំងពីរនោះអង្គខាងក្រៅបានដល់សពរិសោបស្សយៈប្រែថាការចូលទៅគប់រោសពរោះ1សទ្ធមេសវណ្ណៈប្រែថាការស្ដាប់ព្រះសទ្ធម1នឹងអង្គខាងក្រៅណាទាំងណាទី1ហ្នឹងគឺចូលទៅសេពគប់សពរោះហ្នឹងសពរិសោបស្សយៈនោះហើយទី2ស្ដាប់ព្រះសទ្ធម្មណាសទ្ធមេសវណ្ណៈណាចំណែកអង្គខាងក្នុងបានដល់យោនិសោមនសិការៈការធ្វើទុកក្នុងចិត្តដោយឧបាយត្រូវទំនងនឹងមួយហើយធម្មានុធម្មបដិបត្តិការប្រតិបត្តិនៅធัวសំគួរដល់ធัวមួយហ្នឹងជាអង្គខាងក្នុងហ្នឹងបណ្ដាធัวទាំងនោះប្រហេតដែលធัวទាំងនោះជាតួធម្មានុ
ធម្មាបដិបតិផងជារិះគល់នៃធម្មានុធម្មាបដិបតិផងតាមសំគូបានដល់ធម៌ទាំងឡាយមានជាដើមយ៉ាងនេះគឺអបិឆតាការប្រាថ្នាតិចសន្តតថេតាសេចក្តីសន្តោសបវិវិតតតាភាពជាអ្នកស្ងប់ស្ងាត់អសង្ឃសដ្ឋតាភាពជាអ្នកមិនច្រឡោកច្រឡំដោយពួកកណៈអរដ្ឋវីរិយតាភាពជាអ្នកប្ររពសេចក្តីព្យាយាមដូច្នោះព្រះមានព្រះភិក្ខុទើបទ្រង់បានត្រាស់ទុកថាតថាគតពោលនៅការសន្តោសនោះថាជាអង្គនៃភាពជាសមណៈអង្គណាមួយរបស់ភិក្ខុលោកនេះគឺជាសេចក្តីអធិប្បាយក្នុងពាក្យនេះមួយនេះមួយណាតាកតងទៅជាមួយនឹងការសន្តោសនៅបច្ច័យ4តាមមានតាមបានជាដើមនោះឯងជាអង្គនៃភាពជាសមណៈនោះតែហើយបន្តមកក៏ចូលដល់សេចក្តីក្នុងគាថាទាំងណាអត្តនៅក្នុងប្រគាថានេះណាមានអធិប្បាយដោយតទៅនេះបទថាសេនាសនៈមេរភៈប្រែថាព្រោះប្ររពសេនាសនៈបានដល់អាស្រ័យសេនាសនៈមានវិហារជាដើមនិងសេនាសនៈមានក្រេនិងតាំងជាដើមនិងសេចក្តីអធិប្បាយនៅក្នុងគាថាក្នុងចត្តារិសូទាំងចឹងបទថាសេនាសនៈមេរភៈប្រែថាព្រោះប្ររពសេនាសនៈបានដល់អាស្រ័យសេនាសនៈមានវិហារជាដើមនិងសេនាសនៈមានក្រេនិងតាំងជាដើមក្នុងពាក្យថាចៃវរង្សបាអ្នកភោជនំបានដល់ចៃវរទឹកឯនឹងភោជនមានសេចក្តីថាប្ររពចៃវរមានស្បងជាដើមទឹកឆាន់មានទឹកផ្លែស្វាយជាដើមនៅទឹកបាណៈណាណាទឹកដែលធ្វើអំពីផ្លែឈើមកផ្លែស្វាយជាដើមនិងវត្ថុដែលកបីបរិភោមានខាតនិយៈនិងភោជនិយៈជាដើមរបស់ដែលគួរបរិភោគរបស់គួរតំពីមានវាចាប្រកបនៃថាសេចក្តីចង្អៀតចង្អល់គឺភាវៈនៃចិត្តត្រូវក្ទៀងក្ទប់បានដល់សេចក្តីទុកចិត្តមិនមានគឺសេចក្តីទុកផ្លូវចិត្តមិនមានណាសេចក្តីចង្អៀតចង្អល់ហ្នឹងគឺបានដល់សេចក្តីទុកតាមផ្លូវចិត្តណាសម្រាប់ភិក្ខុដែលមាននៅសេចក្តីសន្តោសចំពោះបច្ច័យ4ណាមួយតាមមានតាមបានហ្នឹងគឺមិនមានសេចក្តីចង្អៀតចង្អល់ចិត្តនោះទេក្នុងសេចក្តីនេះមានអធិប្បាយសង្ខេបដូចនេះថាការចង្អៀតចង្អល់នៃចិត្តណាព្រោះมันបានបច្ច័យតាមដែលត្រូវការរមែងមានដល់ភិក្ខុអ្នកមិនសន្តោសអ្នកស្វែងរកបច្ច័យមានសេនាសនៈជាដើមដោយការទៅកាន់ទីដែលកបីបានដោយសង្ឃឹមថាក្នុងអាវាសឈ្មោះឯណោះបច្ច័យទាំងឡាយរកបានងាយក្តី
ដោយការប្រកែកគ្នាថាបច្ច័យនេះគួរដល់ខ្ញុំមិនគួរដល់លោកក្តីដោយការកសាងថ្មីជាដើមក្តីការចង្អៀតចង្អល់នោះរមែងមិនមានដល់ភិក្ខុអ្នកសន្តោសក្នុងបច្ច័យទាំងឡាយនោះឡើយណាអញ្ចឹងការចង្អៀតចង្អល់គឺមានចំពោះតែភិក្ខុដែលមិនសន្តោសចំពោះបច្ច័យ4តាមមានតាមបានតែប៉ុណ្ណោះប៉ុន្តែភិក្ខុដែលមាននៅសេចក្តីសន្តោសចំពោះបច្ច័យ4ណាមួយតាមមានតាមបានគឺมันមាននៅសេចក្តីទុកទោសមិននោះมันមានសេចក្តីចង្អៀតចង្អល់ចិត្តឡើយបទថាតិសាអ្នកបដិហញ្ញតិប្រែថាទឹះក៏មិនក្តៅក្រហាយសេចក្តីថាព្រោះសន្តោសទឹះទាំងឡាយទៅមិនចង្អៀតចង្អល់ព្រោះភិក្ខុអ្នកសន្តោសជាអ្នកនៅសប្បាយក្នុងទឹះទាំង4ណាពាក្យថាទឹះក៏មិនក្តៅក្រហាយនេះជាវោហារយើងស្ដាប់ទៅថាចូលទឹះមិនចេះក្តៅក្រហាយអីគឺចង់បញ្ជាក់ថាភិក្ខុសំបីទៅកាន់ទឹះណាក៏មិនក្តៅក្រហាយដែរណាតើកាន់ទឹះខាងកើតក៏មិនក្តៅក្រហាយទឹះខាងត្បូងទឹះខាងលិចទឹះខាងជើងទឹះណាមួយក៏មិនក្តៅក្រហាយដែរព្រោះមានសេចក្តីសន្តោសគឺទៅរស់នៅទីណាក៏សុខដែរណាសំដោយព្រះតម្រាស់ដែលព្រះដ៏មានប្រភិត្រាស់ទុកដូចនេះថាភិក្ខុអ្នកសន្តោសដោយបច្ច័យតាមមានតាមបានរមែងជាអ្នកនៅសប្បាយក្នុងទឹះទាំង4និងមិនចង្អៀតចង្អល់អធិប្បាយថាភិក្ខុណាកើតការកើតឡើងថាយើងទៅទីឯណោះហើយនឹងបានបច្ច័យមានជីវៈជាដើមទឹះរបស់ភិក្ខុនោះឈ្មោះថាទឹះតលទឹះតលណាបើបំណងប្រាថ្នាអញ្ចឹងគឺមានន័យថាទឹះតលណាចំណែកភិក្ខុណាមិនកើតការកើតយ៉ាងនេះទឹះរបស់ភិក្ខុនោះឈ្មោះថាមិនជាទឹះតលឡើយឃើញទេអញ្ចឹងបើសិនជាទៅដោយការប្រាថ្នាទៅដោយការលោភលន់អាហ្នឹងគឺឈ្មោះថាទឹះតលហើយបាទចំណែកឯភិក្ខុណាដែលទៅមិនមានបំណងក្នុងការលោភលន់ទេហ្នឹងគឺទឹះរបស់ឯងមិនឈ្មោះថាទឹះតលណាបទថាធម្មីប្រែថាធម៌បានដល់ធម៌ដែលជាវត្តបដិបត្តិទាំងឡាយបទថាសាមញ្ញសានុលោមិកាប្រែថាធម៌សំគួរដល់ធម៌ដែលដល់ភាពជាសមណៈបានដល់ធម៌ទាំងឡាយមានការប្រាថ្នាតិចជាដើមដែលសំគួរដល់សមណៈធម៌សំគួរដល់សមថភាវនានិងវិបស្សនាភាវនាឬដល់អរិយមគ្គនោះឯងបទថាអធិគហិតាប្រែថាកញ្ញោមតុបានសេចក្តីថាធម៌ទាំងអស់នោះរមែងជាការដែលភិក្ខុអ្នកមានចិត្តត្រេកអរហើយគឺភិក្ខុអ្នកមានចិត្តសន្តោសហើយសម្រេចហើយគឺគ្រប់សង្កត់ធម៌ដែលជាបដិបកយកទុកបានហើយបានដល់ជាធម៌មាននៅខាងក្នុងមិនមែនមាននៅខាងក្រៅណានេះជាសេចក្តីអធិប្បាយក្នុងព្រះសូត្រណាក្នុងចត្តារិសូត្រអញ្ចឹងយើងស្ដាប់ព្រះធម៌នៅក្នុងព្រះសូត្រនេះឃើញថាបព្វជិតឬក៏បព្វជិតនៅក្នុងសាសនានេះដែលមាននៅសេចក្តីសន្តោសចំពោះបច្ច័យ4តាមមានតាមបានលោករស់នៅទីណាក៏មានសេចក្តីសុខដែរណា
មិនមាននៅសេចក្តីទុកណាមួយមិនមានការព្រួយបារម្ភពីការស្វែងរកបច្ច័យ4មិនមាននៅសេចក្តីទុកព្រោះការរក្សាអីគឺអត់ទេណាហើយក៏មិនមាននៅសេចក្តីលោភលន់ណាមួយកើតឡើងនោះដែរព្រោះលោកមាននៅសេចក្តីសន្តោសណាចំពោះបច្ច័យ4ណាមួយតាមានតាមបានដូចបានលើកឡើងមកអញ្ចឹងណាសម្ពត្តិចេវក៏លោកប្រើសម្ពត្តិបាំងសកលហើយចង្ហាន់បណ្ឌបាក៏លោកនិមន្តទៅបណ្ឌបាតាមចន្លោះផ្ទះហ្នឹងដោយកម្លាំងស្មងសំបីតែញាតិញោមដែលមានសេចក្តីជ្រះថ្លាយកចង្ហាន់ទៅដាក់បាតប្រគេនលោកលោកនិមន្តបណ្ឌបាត្រឹមតែមកផ្ទះប៉ុណ្ណឹងក៏លោកល្មមហ្នឹងគឺបានឲ្យចង្ហាន់បណ្ឌបាត្រមកល្មមហើយក៏ត្រឡប់មករោទីកន្លែងនៅរបស់ខ្លួនវិញអញ្ចឹងទៅហើយក៏រស់នៅអាស្រ័យគួលឈើណាមួយក្នុងព្រៃហើយនឹងអាស្រ័យនៅឆ្នាំកែរោឯងជាឆ្នាំដែលត្រាំនៅទឹកម៉ោតអីចឹងទៅណាចឹងបាននៅរបស់ទាំង4ណាមួយឬក៏បច្ច័យទាំង4ណាមួយមកប្រើប្រាស់នឹងឯងសន្តោសតាមមានតាមបានទាំងរស់នៅជាសុខនៅក្នុងអរិយវិន័យនេះណាដល់ខ្ញុំបកណាមកភាពអត្ថាធិប្បាយមកប៉ុណ្ណឹងនៅក្នុងចត្តារិសោតជាប្រសោតទី2ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកចតុកនិបាត310ភាគ53ណាទំព័រ134និងទំព័រ135ណាចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជនបញ្ញត្តិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងរាត្រីនេះណាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសុស្ដី